ន់បងប្អូនយើងបាទថ្ងៃទី6ខែ10ខែតុលាឆ្នាំ2025នេះបងប្អូនស្រស់ស្អាតមែនទែនបាទនេះបងប្អូនឃើញរូបនេះហើយបាទ like share share like បាទខ្ញុំអឺដូចថាយើងប្រាថ្នាទៅបាទទៅសម្រេចដោយបំណងប្រាថ្នារបស់បងប្អូនយើងបាទស្រស់ស្អាតមែនទែនបាទស្រស់ស្អាតស្រស់ស្អាតលៀងរលឹមស្រេចស្រេចទៅហើយបាទផ្លូវសើមម៉ោង5 15នាទីម៉ោង5 16 17បាទបងប្អូនអឺប្រជាជនខ្មែរយើងបងប្អូនខ្លះគាត់ចេញធ្វើការខ្លះក៏ចាប់ធ្វើការយប់ផងដែរខ្លះក៏វិលចូលទ្រនំខ្លះក៏វិលពីទ្រនំចូលធ្វើការយប់បាទមូលនេះគឺទៅហើយវិលជុំតែម្ដងបងប្អូនយើងបាទអត់តន់ស្ទះទេមកនេះអត់ស្ទះទេបាទនេះរង្វង់មូលសម្ដេចកង់ជួនណាតែម្ដងបាទបងប្អូនយើងណាមើលកំសាន្តល្ងាចវាល្ងាចម៉ោង5ចិត្តកន្លះហើយថ្ងៃទី6ខែ10ខែតុលា2025គឺថាម៉ូតូរបស់កង់3ឡានគ្រប់ប្រភេទម៉ូតូគ្រប់ប្រភេទ អាកំពុងតែចរាចរណ៍នៅផ្លូវនេះផ្លូវរងមូលនេះបាទប្រញាប់ប្រញាល់ទៅគោលដៅដែលចង់ទៅរៀងរៀងខ្លួនតែម្ដងមិនដឹងគាត់ទៅណាទេបាទតែបើភាគច្រើនស្មានដែរប្រហែលជាអាចវិលទៅផ្ទះវិលទៅផ្ទះទៅកន្លែងស្នាក់នៅដូចជាបន្ទប់ជួលហូតែលជួលអញ្ចឹងទៅផ្ទះផ្ទាល់ខ្លួនអញ្ចឹងទៅបាទឬក៏បងប្អូនខ្លះកំពុងតែវិលទៅរកកន្លែងហូបចុក តិចតួចបាទវិលទៅក្រុមហ៊ុនអីចឹងណាបាទយើងក៏អត់ដឹងគាត់ដែរគាត់ទៅណាដែរឃើញតែថ្ងៃពណ៌ពណ៌ល្ងាចនៅលើផ្លូវចឹងឡានឡានផ្លូវផ្លូវអត់ដាច់ទេបាទផ្លូវអត់ដាច់ឡានទេបាទគឺឡាននៅលើផ្លូវហ្នឹងម៉ូតូរៀនយានជំនិះគ្រប់ប្រភេទគឺគឺអត់ដាច់តែម្ដងផ្លូវនេះអត់ដាច់ទេបាទតែដឹងគាត់ទៅណាទេបាទដឹងទៅព្រៃវែងស្វាយរៀងភពតកែវស្វាយអឺ កំពង់ស្ពឺកំពង់ឆ្នាំងបាត់ដំបងពោធិ៍សាត់សៀមរាបពទាមានជ័យព្រះវិហារអដមានជ័យបាទកំពង់ធំកំពង់ស្ដីកំពង់ចាមបាទកំពង់ចាមកំពង់ចិត្តបាទរតនគិរីមណ្ឌលគិរីកចេះស្ទឹងត្រែងបាទបៃលិនកំឡោតបាទតោ3ជាន់ភូមិព្រៃច័ន្ទ អត់ដឹងគាត់ទៅណាទេបាទអត់ដឹងដែរហើយបានតែថតឲ្យបងប្អូនមើលបាទបាទបងប្អូនមើលហើយជួយ like ជួយ share ទៅបានមើលវីដេអូទស្សនវិជ្ជានៅក្នុងទីក្រុងភ្នំពេញក៏ដូចជាបណ្ដាខេត្តខ្ញុំថតឲ្យមើលតាមវងមូលតាមកន្លែងណាខ្ញុំចង់ថតបាទទេសភាពបាទវីដេអូខ្ញុំធ្វើអំពីទេសភាពអឺតាមទីក្រុងហើយតាមខេត្តឲ្យតែទេសភាពថតទាំងអស់បាទទេសភាពស្អាតស្អាតមិនថាផ្សារទំនើប មិនថាផ្សារទំនើបផ្សារមិនទំនើបផ្លូវទំនើបផ្លូវមិនទំនើបមិនថាវងមូលផ្លូវកែងផ្លូវអត់វងមូលថតទាំងអស់ ឲ្យតែបងប្អូនមើលបាទដាក់ថ្ងៃទីត្រឹមត្រូវទៀតបាទថ្ងៃទី6ខែតុលាខែ10ឆ្នាំ2025បាទបងប្អូនមើលទៅបាទមើលលបងនេះទៅបាទដឹកអស្ចារ្យហើយនេះបងប្អូនបាទយកលុកទិញហើយយកលុកបាទយកលុកដឹងគាត់យកទៅណាទេខ្ញុំអត់ដឹងដែរបាទគាត់យកទៅណាយកយកលក់យកយកផ្ទះយកខ្ញុំអត់ដឹងទេខ្ញុំបាទថតឲ្យបងប្អូនមើលទេបាទខ្ញុំថាវីដេអូនេះបងប្អូនចូលចិត្តខ្ញុំនឹងថតវីដេអូផ្សេងៗឲ្យបងប្អូនមើលទៀតបាទបាទគណៈពេលនេះថតតែប៉ុណ្ណឹងបានហើយអរគុណជម្រាបលា